រឿងលើកផាលតម្លាក់ផាលលឿនខុសពីត្រាក់ទ័រផ្សេងផ្សេងនិយាយទៅវាស្រួលជាងត្រាក់ទ័រផ្សេងផ្សេងខុសគ្នាឆ្ងាយគេប្រើដៃយើងប្រើអាកឹះចុចកុងតាក់បន្តិចតិចលើកអង្គលក៏ស្រួលដាក់ក៏ស្រួល New Holland វាមាន4លេខទៅមុខ4លេខទៅក្រោយវាអាចចុះទឹកស្រែអីដីផុកអីក៏ស្រួលដែរជួលឿនបានមុតបានល្អដូចគ្នា វាអាចរកលុយឲ្យយើងបានក្នុងមួយថ្ងៃយើងជួបាន14ហាត់ក៏បានជាង40ម៉ឺន50ម៉ឺនដែរហើយបើពលកម្មយើងស៊ីឈ្នួលគេ10នាក់អីបាន25ម៉ឺនបាទនេះរកបានលុយច្រើន New Holland ចំណុចសំខាន់វាមានច្រើនវាអាចប្រើប្រាស់បានដូចដីចំការក៏បានដីស្រែក៏បានហើយចុះហុកឡើងភ្នំអីធូរវាមានកង់4អញ្ចឹងវាអត់ពិបាកនិយាយទៅមាន New Holland មួយដូចជួយការងារបានច្រើនតាំងពីមានវាសម្រួលការងារឲ្យខ្ញុំបានធូរកម្លាំងច្រើននិយាយទៅធ្វើការវាបានលឿនពេលទំនេរហើយពីការងារខ្លួនឯងខ្ញុំដើរធ្វើការឲ្យគេជួដីឲ្យបងប្អូនអ្នកភូមិអញ្ចឹងទៅមួយថ្ងៃបើដីល្អបាន5 6ហាត់មួយជុំបាន4 5ហាត់អាហ្នឹងយើងជួយើងឈប់មានពេលឈប់មានពេលសម្រាកអញ្ចឹងពេលខ្ញុំដើរទៅជួយឲ្យគេគេថាមុតជ្រៅល្អមុតវាបានជ្រៅការជួពីប្រាំងដីរឹងក៏មុតល្អដែរជួលឿនកម្លាំងវាខ្លាំងជាងត្រាក់ទ័រផ្សេងផ្សេងអញ្ចឹងណាវាលើកដាក់អង្គលចុះឡើងលឿនចង់វាមានវាមកនិយាយទៅបងប្អូនហៅជាប់រហូតអត់ទៅទំនេរ។